កាត់មកដល់ពេលនេះអាកាសយានដ្ឋានអន្តរជាតិដេជោសម្រេចបាន 72.3% ហើយនឹងក្រុងដាក់ដំណើរការនៅដំណាក់កាលទី1នៅឆមាសទី1ឆ្នាំ2025ខាងមុខនេះគួរបញ្ជាក់ផងដែរថាអាកាសយានដ្ឋានអន្តរជាតិដេជោនេះគឺជាអាកាសយានដ្ឋានលំដាប់ 4A អាចឲ្យប្រភេទយន្តហោះធនយក្សដូចជា Airbus A380 និង Boeing 747ទៅដល់800ចោះចោតបានហើយបន្ទាប់ពីសាងសង់រួចអាកាសយានដ្ឋានមួយនេះនឹងចូលមកជំនួសអាកាសយានដ្ឋានអន្តរជាតិភ្នំពេញគួរឲ្យដឹងដែរថាបច្ចុប្បន្ននេះអាកាសយានដ្ឋានអន្តរជាតិដេជោគឺមានទីតាំងនៅក្រុងតាខ្មៅខេត្តកណ្ដាលចម្ងាយប្រហែលជា16គីឡូម៉ែត្រពីរាជធានីភ្នំពេញដែលសាងសង់ឡើងនៅលើផ្ទៃដីសរុប 2,600 ហិកតាដោយបច្ចុប្បន្នភាពមានបុគ្គលិកនិងកម្មករប្រមាណ 17,000 នាក់កំពុងតែធ្វើការនៅក្នុងគម្រោងមួយនេះដោយសារតែមានទំហំធំទើបធ្វើឲ្យអាកាសយានដ្ឋានថ្មីមួយនេះក្លាយជាអាកាសយានដ្ឋានដែលធំជាងគេលំដាប់ទី9នៅលើពិភពលោកហើយត្រូវបានគេប៉ាន់ប្រមាណថានឹងចំណាយអស់ទឹកប្រាក់នៅក្នុងការសាងសង់ប្រហែល 1.5 ពាន់លានដុល្លារ